bạn số sang bộ năng kia bạn bị Khmer IT Computer bạn bây giờ mình ní bạn nhưng khi nhóm bạn nâng prapi rồi bây bạn bị thi smart hand printer là về print bạn cái này để bằng bồn bà printer app sẵn bà sri bài muối lâu đầm bài 4A បាទបើសិនជាបងប្អូនប្រើទៅ print ចេញមកវាមានស្នាមឆ្នោតអក្សរច្បាស់ឬស្លេកពណ៌បាទករណីអញ្ចឹងមានន័យថាទឹកថ្នាំដែលនៅក្នុងកំប៉ុងយើងខាងក្រៅហ្នឹងវាដាច់វាមិនបានបញ្ជូនទៅគ្រប់គ្រាន់នៅក្នុងដុំ cartridge នៅក្នុង head របស់វាណាបងប្អូនណាបាទអញ្ចឹងវិធីបាទសម្អាត head ហ្នឹងដើម្បីវាបូមទឹកថ្នាំបាទចូលពេញ head print មកបានច្បាស់រួចដើមខ្ញុំបានធ្វើវីដេអូម្ដងរួចហើយតែដោយសារតែមានកុំព្យូទ័ររបស់បងប្អូនខ្លះគាត់បាទលោកគ្រូអ្នកគ្រូខ្លះគាត់ចូលទៅតាមវិធីដែលខ្ញុំប្រាប់លើមុនហ្នឹងបាទបានឥឡូវនេះខ្ញុំបង្ហាញវិធីមួយទៀតបាទនេះដល់យើងចុចបាទនៅលើនេះណាបងប្អូនណានេះបាទប៊ូតុង start លើ Windows ហ្នឹងយកពាក្យថា control សុំទៅបាទយកពាក្យថា device printer បាទយកហ្នឹងមកបាទបន្តទៀតយើងនឹងរកមើលឈ្មោះ printer ដែលយើងបានតម្លើងជាមួយ computer យើងបាទនេះខ្ញុំបានតម្លើង Epson EP83A1 និង Epson 81A1 តែឥឡូវនេះខ្ញុំកំពុងតែប្រើនេះណាជាងខ្ញុំមកស្ដាប់លើវាមកយកពាក្យថាបាទនេះ printer preference បាទ printer preference បាទបន្តមកវាលុបទាំងហ្នឹងមកបងប្អូនចុចលើពាក្យថា utility បាទ utility បន្តមកទៀតយើងចុចលើពាក្យថា head cleaning បាទចុចលើប៊ូតុងនេះបាទ head cleaning យ៉ាងទៅរងចាំបន្តិចចុច start មកវានឹងដំណើរការ clean បាទដំណើរការ clean head cleaning រហូតដល់ចប់យើងមើលលើនោះយើងមើល printer របស់យើងវាកំពុងដំណើរការគ្រិកបងប្អូនហ្នឹងហើយដល់ពេលវាចប់ទៅវា load finish ហើយយើងបងប្អូនសាកល្បង print ម្ដងទៀតទៅបើប្រសិនជា print ទៅច្បាស់ហើយអូខេប៉ុណ្ណឹងបានហើយបើសិនជាអត់ច្បាស់បងប្អូនអាចធ្វើសារដើមឡើងវិញណាបាទឥឡូវខ្ញុំអត់ clean ទេតែបើខ្ញុំស្អាតស្អាតខ្ញុំ cancel ចោលវិញណាបាទអញ្ចឹងអរគុណច្រើនបាទកុំភ្លេចជួយ like ជួយ share បាទ subscribe channel YouTube Khmer IT Computer ដើម្បីទទួលបាននូវវីដេអូបាទចំណេះដឹងទាក់ទងនឹង computer បាទ printer បាទ speaker ជាដើមបាទអរគុណបាទជំរាបលា